សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះបោះវីដេអូទៀតហើយបងប្អូនអើយចានិយាយទៅវីដេអូបាំងតកោជួនយាយតាអីចឹងណាបងប្អូនចាមិនតែយើងបាំងតកោតាំងពីថ្ងៃទី10បងប្អូនចាតែដោយសារខ្ញុំអត់បានបញ្ចូលសលេងចឹងណាដល់ពេលចឹងចេះតែតុកតដល់ថ្ងៃហ្នឹងចឹងទៅចាឥឡូវយើងកុំឲ្យយប់យូរសវណ្ណច្រើនអីចឹងណាបងប្អូនឥឡូវថ្ងៃនេះក៏បានកាត់ថៃនឹងបញ្ចូលសលេងចឹងណាបងប្អូនចាអត់មានអីច្រើនទេបងប្អូនចាគ្រាន់តែយើងជួបជុំបងប្អូនចាបាំងតកោជួនយាយតាអីចឹងណាបងប្អូនដែលគាត់បានចែកឋានទៅអីចឹងទៅចាហើយលក្ខណៈថាយើងសន្សំបុណ្យកុសលខ្លះអីចឹងណាបងប្អូនចានិយាយទៅអាចនិយាយបានថាមានតែបុណ្យឲ្យបាបឯបងប្អូនមែនអត់ចាតែសំខាន់យើងព្យាយាមសាងបុណ្យកុសលបានច្រើនចាដើម្បីលុបលាងបាបកម្មយើងពេលខ្លះយើងអត់ដឹងថាជាតិមុនយើងបានធ្វើអីខ្លះចឹងណាបងប្អូនចាអញ្ចឹងយើងមានតែសន្សំបុណ្យសន្សំកុសលចាបើថាជាតិមុនយើងធ្វើល្អហើយយើងអត់មានបាបកម្មច្រើនទេក៏យើងបានបុណ្យកុសលដែលយើងបានសាងហ្នឹងទៅជាតិមុខទៀតចឹងណាបងប្អូនចាអាហ្នឹងយើងនិយាយតាមធម៌ព្រះបងប្អូននិយាយទៅខ្ញុំអត់សូវចេះនិយាយមកដែរបងប្អូនចាបើខុសត្រូវអីកុំប្រកាន់បងប្អូនចាហើយនិយាយទៅលក្ខណៈថាសบายដែរចឹងណាបងប្អូនធម្មតាទេយើងចូលឆ្នាំផងហើយបានជួបជុំបងប្អូនចាបងប្អូនទោះតាបុណ្យទានអីចឹងបានជុំគ្នាបងប្អូនចាបើថាបុណ្យទានទេអត់ងាយទេអត់ងាយបានជុំគ្នាទេព្រោះសារវល់រស៊ីធ្វើការរៀងខ្លួនចឹងណាចាហើយតាមរយៈវីដេអូនេះផងដែរក៏នេះខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាចាដែលបានចូលរួមមកបាំងតកោជូនយាយតាចាជូនបុណ្យកុសលទាំងអស់គ្នាហើយក៏សូមជូនបុណ្យកុសលទៅដល់អ្នកដែលបងដែលបានទស្សនាវីដេអូរបស់នាងខ្ញុំចាជាមួយនឹងបងប្អូនដែលតែងតែតាមដានក៏ដូចជាការ support គ្រប់វីដេអូរបស់នាងខ្ញុំក៏ដូចជា top fan ចាជួបតែសេចក្តីសុខរកទទួលទានមានបានគ្រប់ក្រុមគ្រួសារហេងឆ្នាំថ្មីចាហើយសម្រាប់បងប្អូនដែលមានអារម្មណ៍ថា stress ខ្លាំងអីចឹងណាយើងព្យាយាមលំហែខ្លះទៅបងប្អូនចាអ្នកណាក៏មានបញ្ហាដែរចឹងណាតាមរយៈវីដេអូនេះចានេះលើកដំបូងបងប្អូនចាត្រូវ12កំប៉ុងណាកោះបាច់មកត្រូវ12កំប៉ុងចាហើយនេះជាបងស្រីរបស់ខ្ញុំដែរចានិយាយរួមនេះជារូបភាពខ្លះៗចឹងណាយើងថតជាវីដេអូខ្លះយើងថតជាប៉ុសខ្លះចឹងទៅទុកជាអនុស្សាវរីយ៍មើលឆ្នាំក្រោយទៀតចឹងណានេះជាប៉ារបស់ខ្ញុំចានិយាយទៅបងប្អូនអើយអត់មានអីច្រើនទេវីដេអូនេះគ្រាន់ថាលក្ខណៈយើងផុសទុកអនុស្សាវរីយ៍ទុកមើលឆ្នាំក្រោយទៀតអូខេបាយបាយ